ប្អូនអរគ្នាឥឡូវនេះយើងត្រឡប់ចូលភ្នំពេញវិញហើយយើងជិះតាមផ្លូវ 6A ខ្ញុំកំពុងទៅបើកនេះគឺយើងចេញមកពីផ្លូវកែងដែលមួយទៅព្រែកក្តារមួយមកភ្នំពេញអញ្ចឹងយើងជិះតាមផ្លូវ 6A មកភ្នំពេញប៉ុន្តែយើងអត់ទៅតាមជួយចង្វាទេយើងចូលតាមផ្លូវឈ្នះផ្លូវថ្មីយើងចូលកាត់តាមសួនសត្វយើងចូលកាត់តាមស្តាបថ្មីបាទហើយបន្ទាប់ពីនឹងទៅគឺយើងនឹងទៅដល់ស្ពានពេជ្រភ្នៅបាទអរគុណបងប្អូនអរគ្នាហើយយើងតាមដានទាំងអស់គ្នា
បាទហើយឥឡូវយើងមកដល់ផ្លូវបត់ហើយយើងបត់ស្ដាំយើងឡើងផ្លូវលីយ៉ុងផាត់បាទក្រោយមកក៏ដូរឈ្មោះដាក់ថាមហាវិថីឈ្នះយើងនឹងទៅកាត់មហាវិថីឈ្នះយើងឃើញវាមានឈ្នះយើងឃើញ start ថ្មីយើងឃើញស្ថានីយ៍ទូទស្សន៍PNN បាទនេះគឺវាមានឈ្នះផ្លូវមហាវិថីឈ្នះណាបាទអញ្ចឹងទស្សនាទាំងអស់គ្នាបងប្អូនបងប្អូនទាំងអស់គ្នាឥឡូវយើងមកដល់សួនសត្វហើយនៅខាងស្ដាំដៃនេះបាទគឺភ្នំពេញ Safari World បាទនេះយើងឃើញចោះចូលប៉ុន្តែដូចជាស្ងាត់បាទស្ងាត់ពួកខ្ញុំអត់បានចូលទេបាទនឹងក្រងពពុះទៅផ្ទះតែម្ដងបាទអត់បានចូលទេដោយសារស្ងាត់ហើយក្តៅស្មាននេះហើយប្រហែលជាគេឈប់សម្ដែងហ្នឹង
ពីនឹងមកឥឡូវនេះយើងមកដល់លើស្ពានព្រែកនៅបាទក៏យើងហៅថាស្ពានលីយ៉ុងផាត់ពីដើមផ្លូវនេះចាប់ពីដើមផ្លូវរហូតដល់ចុងចុះស្ពានគឺមានបញ្ជរបង់ប្រាក់បានន័យថាអ្នកដែលឆ្លងកាត់ផ្លូវនេះត្រូវបង់ប្រាក់ក្រោយមកទៀតក៏លែងបង់ក៏គេដកចេញវិញបាទបានន័យថាយើងអាចបើកបានដោយសេរីបាទមិនចាំបាច់បង់ប្រាក់ទៀតទេឥឡូវនេះយើងចិត្តដល់ផ្ទះហើយបងប្អូនហើយអរគុណដល់បងប្អូនអរគ្នាដែលតាមដានវីដេអូនេះចាប់ពីចំណុចចាប់ផ្ដើមរហូតដល់ចុងក្រោយហើយនឹងជួបខ្ញុំនៅវីដេអូរបស់ខ្ញុំថ្មីៗបន្តទៀតខ្ញុំនឹងបង្ហាញពីទស្សនវិជ្ជាប្លែកៗនៅក្នុងស្រុកខ្មែរបាទ